បាទមនោរមក៏សូមគោរពជម្រាបសួរបាទដល់ពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសបាទជាពិសេសបងបងដែលតែងតែស្នេហានៅវិស័យសិល្បៈតារាចម្រៀងកូរ៉េចម្រៀងរ៉េបអីបាទបាទហើយថ្ងៃនេះដែរខ្ញុំបានក៏សូមលើកយកនៅព័ត៌មានមួយបាទពាក់ព័ន្ធនឹងតារាកូរ៉េបាទគឺតារារ៉េបបាទគឺ G Dragon បាទហើយព័ត៌មាននៅថ្ងៃនេះគឺអស់និយាយយូយូទៅជីត្រាកនស្លៀកពាក់បែបនេះសម្ដែងលើឆាកបាទហើយចង់ដឹងថាការស្លៀកពាក់គាត់កប់យ៉ាងណានោះក៏សូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាបាទហើយមុននឹងតាមដានក៏សូមជួយ Subscribe នៅ Channel ខ្ញុំបន្តមកចុចរូបកណ្ដឹងដើម្បីបានព័ត៌មានថ្មីថ្មីល្អល្អបាទហើយនេះគឺនៅប្រទេសជប៉ុនទេបាទខ្ញុំច្រឡំថាកូរ៉េបាទគឺតារាចម្រៀងរ៉េបបាទដល់ល្បីបាទប្រចាំនៅប្រទេសកូរ៉េត្បូងហ្នឹងបាទជីត្រាកនហ្នឹងគាត់ទៅសម្ដែងនៅលើឆាកជប៉ុននោះបាទគឺជាតារាមួយរូបដែលគេចាត់ទុកថាលោកនៅតែអាចឈរលំដាប់កំពូលក្នុងតារាងជានិច្ចទោះបីជាមានតារាចម្រៀងចំនួនក្រោយក្រោយលេចមុខច្រើនយ៉ាងណាក៏ដោយមិនត្រឹមតែប៉ុណ្ណោះតារាប្រុសរូបនេះតែងតែមានស្ទីលនៃការស្លៀកពាក់ប្លែកខុសពីគេហើយវាជាចំណាប់អារម្មណ៍មួយរបស់អ្នកគាំទ្រដែលចង់តាមដានរាល់សម្លៀកបំពាក់ដែលលោកស្លៀកគ្រប់ពេលបាទជាក់ស្ដែងនៅប្រទេសជប៉ុនបាទក្រុមចម្រៀងប្រុសដល់ល្បី Big Bang បានប្រារព្ធពិធីបាទប្រារព្ធធ្វើកម្មវិធី Last Dance Special Event បាទដល់ធំរបស់ខ្លួនជាមួយអ្នកគាំទ្របាទហើយពួកគេក៏បានសម្ដែង show បាទពិសេសពិសេសអូបាទគឺគាត់សម្ដែង show ទេបាទដើម្បីតម្រូវចិត្តអ្នកគាំទ្ររបស់ពួកគេផងបាទនៅក្នុងនោះអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍បាទនឹងធ្វើឲ្យអ្នកគាំទ្រដែលទស្សនាផ្ទាល់ស្ទើរតែដាច់ចង្កេះបាទនោះគឺមាន show ពិសេសមួយពីលោក G Dragon បាទដោយរូបលោកបានពាក់ខោអាវនិងតុបតែងខ្លួនដាក់ដើមទ្រូងដូចជាមនុស្សស្រីដើម្បីសម្ដែងក្នុងកម្មវិធីនោះបាទគួរបញ្ជាក់ផងដែរថាការដែលតុបតែងខ្លួនជាមនុស្សស្រីបែបនេះមិនមែនជាលើកទី1របស់ G Dragon នោះទេគឺលោកធ្លាប់ធ្វើបែបនេះម្ដងរួចហើយកាលពីឆ្នាំ2011នៅក្នុងការសម្ដែងវីដេអូកំ pl ែងមួយប៉ុន្តែម្ដងនេះអ្វីដែលកាន់តែប្លែកនោះគឺដើមទ្រូងដែលលោកដាក់បាទធ្វើជាមនុស្សស្រីមានសភាពធំជាងមុនដែលធ្វើឲ្យអ្នកគាំទ្រទាំងអស់មិនអាចទប់សំណើចបាននោះទេបាទពិតជាប្លែកបាទសំបែរខ្ញុំក៏មិនអាចទប់សំណើចបានដែរបាទបាទនេះគឺជារូបគាត់បាទបាទមើលចាស់គាត់ដាក់ដើមទ្រូងដាក់អីដូចជាមនុស្សស្រីបាទនេះគាត់បាទមុខពាក់អីធ្វើដូចមនុស្សស្រីហ្នឹងបាទគាត់ពាក់អាវកក្អមបាទនេះគាត់បាទនេះបាទមុខគាត់ដល់ធ្វើអញ្ចឹងសំដៀងមនុស្សស្រីដែរបាទបាទនេះរូបកាល2011
បាទគឺគាត់តែងធ្វើស្រីម្ដងហើយធ្វើអញ្ចេះប៉ុន្តែដល់ឥឡូវគាត់ដាក់ធំជាងមុនទៀតបាទនេះបាទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះបាទហើយសូមអរគុណសម្រាប់ការតាមដានអរគុណសម្រាប់ការ Subscribe បាទហើយមនោរមសូមអរគុណសូមជម្រាបលា